ការប្រើប្រាស់ស្លាកស្នាមអាចបណ្ដាលពីការមុតកំបុតឬក៏ប៉ះទង្គិចជាមួយនឹងឧបករណ៍មួយចំនួនដោយសកម្មភាពណាមួយការបង្កឲ្យមានស្លាកស្នាមនេះអាចធ្វើឲ្យស្បែករបស់អ្នកបាត់បង់នៅសោភ័ណភាពដែលធ្វើឲ្យអ្នកបាត់បង់នៅសម្រស់មួយចំនួនផងដែរ បើទោះបីជាយ៉ាងណាការប្រើប្រាស់នៅផលិតផលមួយចំនួនអាចជួយបំបាត់ស្លាកស្នាមទាំងនេះប៉ុន្តែតម្រូវឲ្យអ្នកចំណាយទៅលើថវិកាច្រើន ផ្លែល្ហុងស្រស់អាចជួយព្យាបាលនៅមុខរបួសឬក៏ស្លាកស្នាមថ្មីៗយ៉ាងមានប្រសិទ្ធភាពក្នុងនោះផងដែរផ្លែល្ហុងដែលត្រូវបានគេប្រើប្រាស់ដើម្បីការទប់ស្កាត់នៅការហូរឈាមបំបាត់នៅឬស្បែកដែលក្រិនជួយសម្រួលដល់ការរំលាយអាហារទម្លាក់ព្រូននិងជំងឺជាច្រើនទៀតផងដែរសម្រាប់ការបំបាត់ស្នាមនៅលើស្បែកអ្នកគ្រាន់តែយកកូនចានដែលស្អាតមួយបន្ទាប់មកយកល្ហុងមកធ្វើការបុកលាយបញ្ចូលជាមួយគ្នានិងស្លឹករបស់វាឲ្យបានម៉ត់ រួចលាយបន្ថែមជាមួយនឹងទឹកខ្មុំបន្តិចដើម្បីទទួលបានប្រសិទ្ធភាពលាបវាមកលើស្បែករបស់អ្នកមុនពេលចូលគេងរួចលាងសម្អាតចេញក្រោយពីភ្ញាក់ពីដំណេកជាការស្រេច